ស្រាយរបស់កញ្ញា Nuna បានដល់ពេលនេះសូមអញ្ជើញទស្សនាបន្តទៅស្តីបងអូនជម្រាបសួរកញ្ញានោះណាចាបងជម្រាបសួរយ៉ាបាត់មិញបាត់មាននាងលែកលក់ប៉ះពូខ្មៅហើយមិនទៅអាណិតពូខ្មៅវិញមែននេះមកពីពូខ្មៅនោះមកខ្មៅពេកញ៉ាំងប៉ះចំប្រពន្ធគេហ្នឹងអូពូខ្មៅនោះខូចមិនណាចាឃើញថាកញ្ញានោះណាវត្តមានលើកទី1សម្រាប់កម្មវិធីរបស់យើងដែលមានពាក្យពេចន៍អ្វីដើម្បីស្វាគមន៍ទៅដល់មិត្តមិត្តយុវវ័យរបស់យើងចាសូមអញ្ជើញអរញញខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនទស្សនិកជនទាំងនៅទីនេះនិងតាមគេហដ្ឋានដែលបានខំចំណាយពេលវេលាដ៏មានតម្លៃទស្សនានៅប៉ុស MyTV ផងដែរចឹងហើយក៏សូមអរគុណស្ថានីយ៍ទូរទស្សន៍ប៉ុស MyTV ដែលផ្ដល់ពេលវេលាដ៏មានតម្លៃសម្រាប់ញញខ្ញុំបាទប៉ុណ្ណឹងអូនណាចាបងបាទអញ្ចឹងចាអរគុណច្រើនទៅជួបពូខ្មៅក្រោយហ្នឹងណាសិនចា